អញ្ញាធរថៃបានឲ្យដឹងថាទឹកជំនន់នៅទីក្រុងឈៀងមៃនៃភាគខាងជើងប្រទេសថៃបានផ្ដាច់ជីវិតមនុស្សចំនួន3នាក់ខណៈកាលត្រឹមថ្ងៃអាទិត្យកន្លងទៅនេះខេត្តចំនួន20នៅក្នុងចំណោមខេត្តទាំង76នៃប្រទេសថៃកំពុងតែបន្តស្ថិតក្រោមការជន់លិចកាលពីថ្ងៃអាទិត្យទី6តុលាអាជ្ញាធរថៃបានឲ្យដឹងថាគ្រោះទឹកជំនន់នៅក្នុងទីក្រុងឈៀងមៃភាគខាងជើងប្រទេសថៃបានសម្លាប់មនុស្ស3នាក់ខណៈខេត្តជាច្រើនកំពុងបន្តស្ថិតក្រោមការជន់លិចបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃច័ន្ទទី7តុលាឆ្នាំ2024នេះនៅក្នុងចំណោមជនរងគ្រោះទាំង3នាក់ខាងលើគឺរួមទាំងបុរសអាយុ44ឆ្នាំផងដែរត្រូវបានខ្សែភ្លើងឆក់និងស្ត្រីអាយុ33ឆ្នាំម្នាក់ដែលត្រូវបាត់បង់ជីវិតដោយសារបំណាក់ដីក្រៅពីនេះសត្វដំរី2ក្បាលក៏បានលង់ទឹកផងដែរតាមអនភិកខាងជើងថៃបានរងគ្រោះដោយសារទឹកជំនន់ធ្ងន់ធ្ងរចាប់តាំងពីព្យុះកំណាច់យ៉ាហ្គីបានវាប្រហារមកលើតំបន់អាស៊ីអាគ្នេយ៍កាលពីដើមខែកញ្ញាគួរបញ្ជាក់ផងដែរថាបាទតាមការយល់ឃើញរបស់ក្រុមអ្នកវិទ្យាសាស្ត្រកត្តាប្រែប្រួលអាកាសធាតុបង្កឡើងដោយមនុស្សកំពុងតែបង្កើតលំនាំអាកាសធាតុដែលបង្កើនលទ្ធភាពខ្ពស់នៃការកើនមានគ្រោះទឹកជំនន់អាក្រក់អាក្រក់កាន់តែយឹកញាប់កាលត្រឹមថ្ងៃអាទិត្យកន្លងមកនេះខេត្តចំនួន20ក្នុងចំណោមខេត្តទាំង76នៃប្រទេសថៃកំពុងតែបន្តស្ថិតក្រោមការជន់លិចដដែលកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា